ហើតែឯងខ្លាញ់ហើទាំងគូនេះគេទើបតែបាន skin ថ្មីស្ទាវកប់ជាធម្មតាគ្រប់គ្នាគេលេងដាក់ flicker ក៏ប៉ុន្តែខ្ញុំនេះរៀងចម្លែកជាងគេបន្តិចគឺដាក់ flame shot ហើយអា flame shot យកមកហ្នឹងកំណត់មិនល្អប្រហែលណាគឺរឿងស៊ីពែហ្នឹងឯងក៏លេចទៅមើលអា skill ទាំង4នោះទៀតសោតអា skill ដែលសំខាន់ជាងគេហ្នឹងមិនមែន skill ទី1មិនមែន skill ទី2ក៏មិនមែន skill ទី3ដែរគឺ skill ទី4អាប្រែកាឡាទៅជាកុកហ្នឹងមិនមែនទុកហើទៅជួយគេទុកហើទៅបើក team fight ទេភាគច្រើនគឺហើរត់មិនចឹងទេហើស៊ីពែ ហើយខ្ញុំចូលមកដល់ដំបូងប៉ះជាប៉ាក់ទឹកពិឃាតនេះកំពុងរនៅញោះគ្នាអាចង់ទៅជួយ gold lane បន្តិចអាចង់ clear មានបន្តិចអីបន្តិចទៅណារួចទេអាស្មៅមកដុំនៅកណ្ដាលហ្នឹងនិយាយពីដដើមគ្នាចូលចេញចូលចេញចូលនៅសន្លក់គ្នាហ្នឹងឯងហ្មងនៅក្នុងនឹងដងកាលទៀតស្លាប់ទៅទួចិត្តអាក្រក់ចេញដល់ពេលនងមកស្រាប់តែកន្លែងខាលូខាតនោះទើបតែបាន red មកគ្រាប់មកហើយយ៉ានោះលឿនឆ្កើកំពុងតែដើរទៅរក blue ខ្ញុំមកនេះខំផឹងសូត្ររះដៃជើង clear មានអរថា clear មានហើយគឺដល់តៅហើយមកដល់នឹងខំដាក់សញ្ញាមកដល់ត្រាក់ផងឲ្យផងញាតញោមអើយមានណាគេតនេទេហើយដោយសាររបនយើងនៅរៀងក្រាស់ក្រែលដែរការដង្ហើយហៅនឹងក៏លឺទៅដល់អេសតេនោះកំពុងតែកើមកើមមកពីក្រោយរឿងល្អមិនមែនមានត្រឹមតែប៉ុណ្្នឹងទេកន្លែងទៅមើលការឈ្លានពានបើ enemy នោះក៏ជោគជ័យទៅទៀតកំពុងតែ black pink ដល់កនេះតែដោយពាក្យគេអាសានិយាយថាល្មិចក្នុងគ្រោះមានលៀបក្នុងលៀបមានគ្រោះហៅអេសតេនេះមកដូចហៅមកស៊ីប៉ែអញ្ចឹងអាឈាមសមម្ដាយម្ដាយនឹងប្រើបលែងផ្កាប់ចានលើហើយដល់ស៊ីប៉ែមួយនឹងក៏ស៊ីទៅចោះភ្លាមភ្លាមនឹងកន្លែងទៅឃើញអានទឹកឃ្លីននឹងសល់ឈាមម្ដាយនឹងខំពឹងសូត្រដូតរះដៃជើងមានកុកទេផងកុកយន្តផងផងមកអស់ហើយមកដល់តម្លាក់តាមស្គីស៊ីប៉ែទៀតហីសយដល់ម្លឹងឃើញថានៅក្នុងលៀបទាំងអាម៉ានមិញនេះគឺសិតតែគ្រោះហើយដល់អញ្ចឹងដល់វគ្គបដូរពីគ្រោះនឹងទៅជាលៀបម្ដងហើយរបស់ដែលបដូរព្រមលិខិតនោះគឺ flame shot ប៉ែវអែមណាស់មីស្នេហ៍អញ្ចឹងតើបានណាណាជួយចិត្តដាក់កន្លែងមកមើលកុកយន្តយើងឯនេះវិញមិនត្រឹមតែបានហើរត់ទេណាហើ check map check អីនឹងបានមកឆ្ងាញ់ហ្មងមានកុកនឹងដល់ដល់អាសាឆែកតែមិនអញ្ចឹងអត់បានទេក៏ព្រោះថាយប៉ែកាឌីតានោះគឺដាក់កដីដល់អញ្ចឹងតែយប៉ែនឹងចាប់ជាប់គឺដល់ទៅឥណ្ឌាហើយខ្ញុំតាំង early game មកដល់ឥឡូវនឹងគឺឆ្លោះគ្នាទៅជាមួយយប៉ែនឹងឯងដូចនិស័យទៀតណាទៅណាក៏ឃើញដែរនោះនៅមិននៅដូចចង់ដូចទៅថគេឲ្យចង់រត់អេចង់រត់អាម៉េចមើលកាប៉ែគូដល់សរសៃយើងឃើញថាឥឡូវនេះគឺចេញ Sky CP ហើយហើយដើម្បីពន្លឿនអា stack Sky CP ហ្នឹងគឺយើងត្រូវតែចេះ CP ហ្នឹងឯង enemy សល់ឈាមច្រើនច្រើនកុំតាន់អាលធ្វើអីឲ្យនៅចឹកគ្នានឹងសិនចាំថាសល់ឈាមម្ដាយដាក់តែមួយ skill ទៅគឺលុយសតហ្មង mid lane កុកយន្តជាមួយនឹងទឹកពិឃាតហ្នឹងក៏នៅតែសន្លក់មុខគ្នាបែបធម្មតាក៏ប៉ុន្តែឥឡូវនេះខ្ញុំមានតែមជាងប៉ែហ្នឹងតិចដោយសារតែឥឡូវនេះបាន2នាក់ S ទេមកចាយអត់មានគ្នាជួយធ្លាក់ខ្លួនណាទេធាទេធាចង់ទៅណាហៅគ្នាមកឆាន់តាក់កូនខ្មែរអត់មានអេអាណាមកពីណាច្រើនមកអេជួយ នេះប៊ីមកសានេះគេបាន3 skin អាលើកមុននោះបាន2ដល់អញ្ចឹងទាំងអស់បាន5 skin អាសេរីចាស់នោះគ្នាយើងខ្លះទៅក៏គេបានមួយគ្នាយើងណាដែលរៀងធូធានោះគេក៏យកទាំងពីរអីចឹងទៅក៏ប៉ុន្តែអាចាស់ចាស់នោះគឺរៀងកាកកាកទៅអា3មកក្រោយនេះបានអែមស្រែមយកត្មងហើយមកដល់ថ្ងៃនេះឯងមានគ្នាយើងខ្លះហ្នឹងក៏មិនភ្លេចទេបាទក្បាច់ចាស់យើងមួយថ្ងៃម្ដងថ្ងៃម្ដងអានោះសំចៃបានច្រើនណាស់តាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃនេះហ្នឹងមិនស្រួលបានម្នាក់4 500ភ័ញអីអស់ហើយហើយអីដែលកាន់ដល់ពិសេសជាងនឹងទៀតនោះគឺថា ticket នៅ Abyss ហ្នឹងគឺមកដល់ល្ងាចថ្ងៃហ្នឹងម៉ោង3ហើយវើជោគជ័យអញ្ចឹងហើយសម្រាប់គ្នាយើងណាដែលកំពុងតែរកកន្លែងដាក់ diamond ដើម្បីយកអា ticket ហ្នឹងណាគឺត្រូវហ្មងក៏ព្រោះថានៅ Lisa Top Up អា promotion កំឡុងពេលចូលឆ្នាំមកថាចូលឆ្នាំហើយដកតែដោយសារតែមើលឃើញតាគ្នាយើងដូចសេដ្ឋកិច្ចយើងមិនសូវធូរធារអស់លុយអស់កាក់ដើរលេងធ្វើបុណ្យអីអញ្ចឹងណាអញ្ចឹង promotion ហ្នឹងមកដល់ថ្ងៃហ្នឹងគឺមិនទាន់ដកទេបាទនៅ promotion នៅឡើយទេអញ្ចឹងហើយតនឱកាសល្អសម្រាប់គ្នាយើងណាដែលចង់បានហ្នឹងគឺកុំភ្លេច inbox ចូលទៅក្នុង page គាត់ដាក់ឲ្យតែបើសម្រាប់គ្នាយើងណាដែលមានកងធនាគារនោះក៏អាច top up ដើម្បីនៅខ្លួនឯងត្មងក៏បានដែរតាមរយៈ website Lisa Top Up បើជា skin favorite ទៅហើយអា ticket មកលើកទី1មកលើកទី2ហ្នឹងយើងកុំឲ្យម្លងក៏ព្រោះថាបើម្លងហើយគឺយើងចំណាយអស់ច្រើនណាហើយក៏កាន់តែត្រូវត្មងសម្រាប់គ្នាយើងណាដែលថាចង់បានត្រឹមតែមួយ skin អីទេហ្នឹងណាអញ្ចឹងគ្នាយើងមិនបាច់ចាំបើកច្រើនទេត្រឹមតែមួយ ticket លើកទី1លើកទី2ហ្នឹងគឺគ្រប់បាត់ហើយកន្លែងមកមើលកុកយន្តយើងឯនេះវិញឃើញថាឥឡូវនេះមិនមែនតែ kill ទេដដើមគ្នាសំបីតែបឹសហ្នឹងក៏ដដើមគ្នាដែរតែដើម្បីដដើមបឹសឲ្យឈ្នះគេយើងគឺត្រូវតែមានវិជ្ជាជីវៈក៏ដូចជាយុទ្ធសាស្ត្រឲ្យបានត្រឹមត្រូវហើយក្បាច់គុណភាពដែលយើងប្រើឲ្យតែងតែជោគជ័យគឺអាក្បាច់ដើរចេញចេះយើងធ្វើដូចយើងអត់ចង់បានបឹសហ្នឹងអញ្ចឹងឲ្យមុខសញ្ញាយើងនៅឈរវាយបឹសម្នាក់ឯងសិនអញ្ចឹងមកកំពុងតែសុបាយចិត្តដល់កដល់ស្មាយើងឲ្យបឹសក៏ប៉ុន្តែភ្នែកយើងនៅកឡាប់ចាក់កឡាប់ចាក់មើលថាចាំចិត្តដាច់ញ៉ាយហើយមិនមែនតែបឹសទេសំបីតាខៀលហ្នឹងតែហ៊ានតែប្រហែលហ្នឹងបតក់ប៉ក់ប៉ក់ស៊ីប៉ែចុយមរៀនពេញម៉ែក៏វិញសើកំហុសគ្រប់យ៉ាងមកពីណាណាបានបង្រៀនឲ្យខ្ញុំចេះស៊ីប៉ែ